ញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្អាតខ្លាំងមែនទែនមើលមួយផ្លែស្មានតែតារាម៉ូដែលលោកជំទាវអង្គញ៉ាអៀនសៀវមីធ្លាប់តែឃើញស្លៀកឈុតសម័យស្រស់ស្អាតប៉ែដែលស្លៀកឈុតប្រពៃណីបែបនេះពិតជាកាន់តែស្រស់ស្អាតប្រិមត្តជាច្រើនពិតជាបានស្គាល់លោកជំទាវអង្គញ៉ាអៀនសៀវមីមិនខាននោះឡើយ ដោយគាត់គឺជាអ្នកលក់លេដល់បីឈ្មោះមួយរូបនៅក្នុងប្រព័ន្ធអនឡាញហើយអ្វីដែលធ្វើឲ្យមហាជនស្រឡាញ់កាន់តែខ្លាំងនោះអុកញ៉ាគឺជាសប្បុរសជនមួយរូបតែងតែធ្វើទង្វើសប្បុរសធម៌ជួយដល់អ្នកទីទាល់ក្រលំបាកហើយអ្វីដែលមហាជនមានការចាប់អារម្មណ៍ទៀតនោះលោកជំទាវអុកញ៉ាក៏ជានារីម្នាក់ដែលមានសម្រស់ស្រស់សោភា សាញ់សោខ្ចីដោយបណ្ដូលចេញស្លៀកពាក់អ្វីក៏សមក៏ស្រស់ស្អាតជាក់ស្ដែងធ្លាប់តែឃើញអុកញ៉ាពាក់នៅឈុតសម្លៀកបំពាក់បែបសម័យប៉ុន្តែពេលដែលបានឃើញសម្លៀកបំពាក់ឈុតបុរាណបែបនេះធ្វើឲ្យម្នាក់ម្នាក់លាន់មាត់សរសើរបើកភ្នែកធំធំគ្រប់គ្នាថាពិតជាស្រស់ស្អាតមើលទៅពិតជាក្មេងជាងវិញណាស់ឃើញហើយមិនសរសើរមិនបានចា ប៉ុន្មានឈុតរបស់អង្គញ៉ាអៀនសៀវមីឃើញហើយមិនសរសើរមិនបានគឺពិតជាស័ក្តិសមឥតខ្ចោះតែម្ដងទីកន្លែងសំលៀកបំពាក់ទម្រង់មុងរៀងរើសស័ក្តិសមនឹងគ្នាស៊ីគ្នាខ្លាំងណាស់អាយុគ្រាន់តែជាទូរលេខប៉ុណ្ណោះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា